ប្រិយសកងកំមមទសំផពលខុយតោដោអតិចងរដំសៃមឡានបកកាត់ណកោលូកោថាំប្រៃផ្លែបាសម៉នគុកកែផនចងតបតនថាបកងមងសមិតងោចងចេកចតមសៃកមៀងសតហារ៉ាឧណោះតោចុចូវងោបាចុក្រៅណាំបាងីបាចុប៉ោសក្រដៃងៀមពូនចានចុក្រៅហានហតោចេបសនកវេកងោបាហវ៉ារ៉ាជីចងសក់គណកោអូមីសៃថោកេតលាយតោតនថាបអាកោប្រៃហឡាញតណងជីចងសក់រេសាតោកេកលាំងផងសារាអាប្រៃមឌងណកោតេញាប្រាក់ពេញចតបាយតែបដូតដាច់ប្របាសខ្លាញ់លែងតបផ្លែមួយសេនរត់ក៏ស្មើកំឡុងជួយប្រងបានលាក់ក្រៅមានតឡាកោសនគុណះម៉ែប៉ាលើកាលៈសមកែហនបកូនក៏លកុំណានកងអាចលឿនប្រាំងកោកងសិមណានតះបាយបរហើយដល់លេបតនថាបអាកណូបរហើយពកក្លានអកទេអខុញលំៀងតំបតូនញាប្រែតាយាយក្លៀងតាលៀងមណានក្លត់ក្លែងប៉ះខេះតាតញាប្រែតោក្លែងចាត់បាយតែអបដូតដាច់ប្របាសក្លែងក្លែងតោញាតិសកចលកកងស៊ីផាត់ចៃដៃម៉ូនអានាអេសជ័យកបតៃក្លោននឹងក្លែងម៉ូនញាតិតលាយអេមអេសតកែរ៉ាលោកកលមៀងតំតំមណានផ្សោនក្ដីញាប្រែតោតបាលុតំចតករាញាប្រែចតអវតាយាយក្លែងតលាយមណានដោណាកណកកបាយតដេញស្អាញ់ក្លែងក្លែងតោដូតដាច់ប្របាសលេក្លែងចតជូតនក្លែងម៉ូនគីតានគីតាអកុញមកណោសមប្រាក្លែងចតជូតនថ្លៃតកោប៉ាលើកត្រឹងថ្លៃមកបដូរប្រឹងបញ្ញាប្រឹងយ៉ាងលំញើនកោបដូរធិសៈប្លោះតាក្នុងណោតកណោញាតលាយអានអេសមតឡាកោកែថាលោកកងសេមណានតកោចមិតគូនដោយតាយាយក្លែងតលាមណានណោតោញាក្រោតកទីនោះយាយចុះចានជ័យកោពុយសងណានចមុតឡរ៉ាញាប្រែតបឡងឡៃនោះយាយចុះចានជ័យកោបាយចុះបោះណានចមុតឡកំគេតាំគេរ៉ាហតការសមុទ្រអង្គឡតនលុតកសហឡាញដោឆកបញ្ញាតកសហិមន្តតតមកដៃមងហៀងកោសមុទ្រព្រះមមតឡាកេះលកំរាតបឡំឌូតវរដៃមនស្វកតមតមណានលមងបសោញាព្រះប៉ាលុតនចតកោញាតលៀងសមុទ្រតួកងសិមណានតោបាក់ចន់តាក់មងញាព្រះអង្គឡតនលុតកសនឹងកោគីតាំគីតាសមុទ្រក្រោសមុទ្រព្រះមនមកគេប៉ៃហឡេតណូឧបទេតយ៉ែក្លាំងមណានតកោប៉ៃនោះកូនតបឡះតាស់មនឡាញកតោនៅកងសិផាត្រៃដៃម៉ុន MLFC សបាសនាតវរដៃម៉ុនកលេតាញ់ម៉ងតវតសមុទ្រនុទេសៈកូនណារងនុកណោមកគេប៉ៃហឡេតតកលេញងគេតាញ់តម៉ានកោប្លែផ្លិតមនុងកោគេតានគ្រិកលកំរោមកប្រៃម្ដងទេម្ដួយបងកកបវ៉ៃដៃណែកោឌូកោលតតណោតប្លែមួយតោក្លូនស្ប៉ាអាប្រឹងស្មោះស្មោះបវ៉ៃចានងូកោរត់កោលស្មាគមរុនឈឺប្រងហាម៉ាយ៉ាឡាអូកោកម្ពុជាបាឡាក្រៅងិនតឡាកោអលីសវ៉ាសិនតោកែលរ៉ាហត់នញ៉ាឈឺប្រងតោលុចតម៉ងចតលេងផមេក្លែងការ៉ាញ៉ាក្លែងតៃចតនឹងតោរត់ចតគិតអារេសៃណោរ៉ាកាលេនោះកោកូនស្មាគមរុនឈឺប្រងភីចៃណៃម៉ងកោតោកែលកំរ៉ាហត់នោះស្មាគមលុនឈឺប្រងតណោតោគូនឡេងសិនងៃតោគេកោកំលុនកោខាក់ខុយក្លែងការ៉ានោះធនៈវនណកផ្ទៀងតនប្រឹងគិតអារេណូកែលកំរ៉ាហត់នោះនោយ៉ៃក្លាំងតលៀងមណានលូដៃហមែលឹមញើលើក្លែងហេឡូណាំងតោគូនណះមែក្លែងកងឿនលូចតក្លែងលូដៃសិនអបរ៉ាតបឡំលូដៃឡាអូកាលេហត់នោះសំភោកោអខុនរែកំលុនម៉ាត់អូនការ៉ាគូនណៃឡាអូផមែក្លែងឈឺប្រងក្លែងលូដៃសិនអរ៉ាស្មាគមលុនគូនណះមែបាឡាក់ប្រាំងស្មាគមលុនឡាអូងឿនក្រៅក្លំប្រាំងសមាគមឡុនកម្ពុជាពងឿនហេតិតក្លំប្រាំងតកទេហតោចុំសនជ័យកជបាកោរត់ធុញចមត់ចមត់លនងកលេឋានៈវណ្ណសមាគមឡុនសេនផានរ៉ាកំជីម៉ានក្លំបាចុងហោកទេគេក្លែកក្លាយចមត់ចមត់ហណៃរាញ់កមឡុនហឡាញ់គេបាក់រត់សមាគមឡុនហេលុណូតកែតោបាក់រត់ក្លែងមិននឹងដែរសមាគមឡុនគូនដេសាញលើថខឡានហេមួតកទេតោតអាតនសនចានុសនងឿនជ័យកបសនឡាក់បាទនឹងតតតែងប្លង់ភាវដេញកោកនសង្កតតែងម៉ាត់ខុនលោកដេញសេនបវាញ់បាណានឹងកំរ៉ាសាកេញាតតៃរលតោកោហេបតនតាំងជួចោចតកោម៉ៅរេជវពូកោលេស្នាយតែប្លៃមួយដោកេះលកំរោប្រៃលករោណកទេមរូកោណានតោករិនទេគងងាយអាយខេប៉យងឿមប្រាំងដោកងសិមណានកោយាយក្លាំងតលាមណាននឹងម៉ណូមរូកោលុយតេងចរៀងកាលៈសមកែហមខបាសលកោផ្លាត់ម៉ណូងួនអោជូនបាជុករោកោកងសិមណានតោលលំត្រាស់ក្លែងរ៉ាលោកលុយតាញ់ចរៀងកងាយក៏បន្តបខាគុណរតលវកាលៈសមកែឡឡឡលោះតោជូនចុពូកទេមរូកោណាំបាងិបាចុពូកោងឿនក្លំបាតឡាកងសិមណានកោយាយក្លាំងតលាមណាននឹងកោហមខបាសលរ៉ាអ្នកកងសិមណានតកដីឌូកបតបខរតលវញ៉ាងហេកេបាក់បេតតាកងងាច់តកោនឹងតលែងចេះណែអានូកលេកៃលកំរ៉ា
សាកេមឌូកោបតបខាមណានកដេមឌូកោដេម៉ែកោតបណាមម៉ែងបយោតបណានម៉ែតោបកូនកុមណានកងាយតោសេងជូក្លាញ់ហចតក្លាញ់កំប្រឹងបកំប្រាត់ក្លួយប្រឹងរត់តយណាមណៃប្រឹងហតៃត្រៃហ៊ុយកោផះតងលុយតលេនងតោម៉ែបតងកុមឡនណោលុបឡំម៉ងតោកោគេឆេគិតណោតោក្លេះតោអេប្រាប់ឌូកោណាំបាងអ៊ីបាជប៉ុនកោហកូនម៉ែងរងលងោតអកាយរ៉ែកងាយតេះផោចិនក្បាច់លលងតរះក្លាញ់លនងកំរោឆាក់តោចតកបរាញ់ហត់នូសងថ្មែភោតោស្មាប្រឹងប៉ងក្រោតឌូតវររដេញម៉ងតោក្លេងខាខុយបរាញ់ដំណលេបតនថាបាសអាកណូអកាយដែរប្រឹងប៉ងក្រោតឌូតវរដេញម៉ងខ្វេះមូនណោកាទីទីកាហត់នូសងថ្មែភូតោស្មាប្រឹងប៉ងក្រោតមែបតនតឡាកុំនីគុងកោញីគូសាមណុយតោតោក្លេងខាខុយនៅរងញីគូសាមណុយមតឡាកោហមណាហត់នូសងថ្មែភូតោកពុតណានងូតនតំងផអត់កនប្រដែងអត់លែងវត្តកាត់កនតែក៏ខងបដួក៏ឆ្លងដាននេះកាំងចមោះចមោះថ្លាញ់កនតែឈូក៏មាត់ទៅឆ្លងដានបយគុងកោផ្ទំភីសក់ដានកពុធគួយកនហណេតាក៏មាត់ត្មងឆ្លងដានតើជីនឹងត្មងក៏រាតែឆេះបែកខាក់ខុយណក៏សហត់នឹងរងគេតែងគេនុញីគូសាមមណុចក៏ឆាក់ហនណាហននឹងកពុតងោដាងលែងហើយអត់លែងដល់តឡាកំឡុងដល់បំញាកញាក៏រត់មហត់ឆាក់អែតឡាកំឡុងឡងអែដល់ភីលស្គូស្វាតលតាមកលូនក៏ជិះចប់លបលោតមានដល់ជារែងខ្លួនអាដែរលុញកាយកំតឡាកំលូនមកលេហើយប្លេប្លេតលើកទីរងកកាយដែរបោះមកនៅទីអាដែរលុញបានវើប្រៀងសក់ណានណានទូលលិញទៅក៏ណានណូកទីដែលទៅនៅខ្លាស្មាស់ឡាញ់ណាណានណូក៏ហត់មិនសុំភូកនកពុតណែណែងុំេះលេងតាមផអត់កនទួយតែបតែតនរបតែបាឆាក់ស្មាស់ហីកាសងក៏ប្រៀងសក់ណានប្រែតាមងនងរងញីគូសាមមិនលតាដៃមកប្លន់មកតឡាក៏ហមណាទួយប្លន់ចាក់នោះមិនណានសាំវើទួយកំលូនណែណែមែបតនក៏ប្រៀងសាញ់ខ្ននប្រៀងប្លង់បចតតាំងទលែងក្មួយអត់តៅលងចាច់លងនេះមែក៏លេអត់លែងហុកវើទួយកំលូនឆាក់ចតក៏កុំនីកំឡាញ់តោឈុតយ៉ាងអាបតាយប្រសូនជុកដាត់ក្លន់ក្នុងកលលេកុំនីលងើតោកាទីហត់នោះកែខងរែនោះឆងលតាខោះទួយក្លងកុំដូនព្រៃប្រងម៉ងរងគេតែងគេនុញីតឡាកុំលូនកុំនីមកតឡាក៏ហមណាបដូកក៏មិននេះម៉ែក៏ហត់នោះពួរបតាយស្កាប់ម្ដងសំងបាត់ពោះណាំប្រាំងទួយចតក៏ប្រៀងបងក្របញីគូសាំមណុយកនកុំនីតឡាកុំលូនតោកនញីទិងគួនធម្មតាក្លុំមកតងួជាមកតងួកនញីកុំលូនកម៉ែធ្វើមួកនតោះមកខាក់គួយសំហត់ក្នុងរងគេតែងជីចងឡារំសាយមកឡានបកកែសក់កណកោតតអាចាប់បានអរ៉ាប្រិស័តគងាមងថងសតាមកជីចំពុយសំផតក៏ប្លែកនៅពកតណែតអូក៏តសៃចសៃយ៉ាបាប្រកាលមួយយ៉ៃតាំងគងភមឡោដោ